ជួយរដ្ឋាភិបាលដើម្បីរៀបចំផ្នែកខាងក្រសួងទេសចរនិងក្រសួងត្រីស្នៀងទូកមនាគមន៍ដើម្បីរៀបចំក្រសួងពិគ្រោះប្រទេសយើងកំពុងតែពីនោះតាមចប់ការបោះឆ្នោតថ្មីថ្មីបាទអញ្ចឹង USID ហ្នឹងគេបញ្ជូនទៅណាបាទ USID ហើយគេឲ្យទៅជួយរៀបចំនៅក្នុងក្រសួងកម្មនាគមន៍ហ្នឹងណាក្រសួងបាទក្រសួងប្រៃសណីអញ្ចឹងណាប្រៃសណីទូរគមនាគមន៍ហ្នឹងទូរគមនាគមន៍ហ្នឹងក្រសួងទេសចរផងដែរបាទហើយខ្ញុំអញ្ចឹងខ្ញុំមានសំណួរមួយសម្រាប់ផងណាថាយើងដឹងហើយថានៅក្នុងសហរដ្ឋអាមេរិកយើងនេះយើងមានការលំបាកក្នុងការប្រមែប្រមូលប្រជាពលរដ្ឋយើងឲ្យចូលរួមនៅក្នុង political process ណានៅក្នុងរឿងឆាកនយោបាយណាហើយលុះដល់ខ្ញុំឃើញហុងមានទឹកចិត្តចង់ចូលរួមអញ្ចឹងទៅខ្ញុំចង់សួរសំណួរហុងថាតើអ្វីទៅដែលធ្វើឲ្យហុងមានទឹកចិត្តពុះកញ្ជ្រោលដើម្បីចូលរួមនៅក្នុងឆាកនយោបាយដើម្បីជួយសហគមន៍ខ្មែរយើងជួយខ្មែរយើងនេះតើចំណុចមួយណាដែលធ្វើឲ្យហុងនឹងមានទឹកចិត្តដល់ម្លឹងបាទបាទបន្ទាប់ពីខ្ញុំសូមទៅក្រោយបន្តិចបន្ទាប់ពីធ្វើកិច្ចការនៅសហគមន៍ខ្មែរចប់មកខ្ញុំក៏ត្រឡប់មកប្រទេសអាមេរិកវិញក្នុងឆ្នាំ1997ខ្ញុំក៏ចូលធ្វើការជាមួយខាងក្រសួងពន្ធដារ Department of Revenue ហើយខ្ញុំមានបេសាខ្ញុំរៀនខាងនយោបាយផងហើយខ្ញុំមានការចាប់អារម្មណ៍ច្រើនក្នុងឆាកនយោបាយហើយទន្ទឹមនឹងខ្ញុំធ្លាប់បង្រៀន immigration បង្រៀនខាងជួយសិទ្ធិជាតិដល់ប្រជាជនខ្មែរយើងព្រមទាំងសាសដទៃទៀតដើម្បីជួយជាសិទ្ធិជាតិហើយខ្ញុំជឿថាគេបានច្រើនដូច្នេះកិច្ចការនេះខ្ញុំគិតឃើញថាជាសំខាន់ចំពោះមិនមែនតែសង្គមយើងគឺគ្រប់សង្គមទាំងអស់ជាពិសេសប្រជាជនដែលទឹកមកនៅស្រុកនេះគឺថាយើងត្រូវការមានសម្លេងដើម្បីបញ្ចេញនៅក្នុងឆាកនយោបាយសហរដ្ឋអាមេរិកដូច្នេះខ្ញុំគិតថានេះជាសំខាន់ដូច្នេះធ្វើឲ្យចិត្តខ្ញុំមានអារម្មណ៍ដើម្បីចង់បង្រើក្នុងសង្គមឆាកនយោបាយអាមេរិកទាំងផងគឺសង្គមថ្មីបន្តទាំងម្ដងផងបាទនឹងនេះជាកំណត់មួយដ៏ល្អហើយលោកស៊ីវិនមានចង់បន្ថែមទេបាទបាទខ្ញុំក៏សូមសរសើរនៅលោកហុកណិតដែលបានមានគំនិតចង់ចូលឈ្មោះជាសាលាក្រុងនៃទីក្រុងលិនក្នុងចូលទៅលោកឆាននយោបាយអាមេរិកហើយតាមប្រវត្តិរូបរបស់ហុងកន្លងមកឃើញថាជាគំរូដល់កូនខ្មែរយើងដែលបានខិតខំរៀនសូត្ររហូតដល់បានមកដល់សហរដ្ឋអាមេរិកហើយមានគោលបំណងចង់កែទម្រង់ប្រព័ន្ធនយោបាយសហរដ្ឋអាមេរិកតាមការបោះឆ្នោតនៃសិលឹកឆ្នោតរបស់បងប្អូនហើយសំដួលខ្ញុំចង់សួរថាតើក្នុងការបោះឆ្នោតដែលលោកហុងដឹកឈរនៅក្នុងទីក្រុងលិននេះតើប្រជាជននៅទីក្រុង Lowell អាចបោះឆ្នោតបានដែរឬក៏ទាល់តែអ្នកនៅទីក្រុងលិនបាទសំណួរនេះល្អណាស់បាទគេសួរប្រជាជនសួរខ្ញុំច្រើនបាទសំទោសប្រជាជនយើងនៅទីក្រុងលិននេះទីក្រុង Lowell នេះបោះឆ្នោតអត់បានទេបាទបានតែអ្នកដែលមានទីនៅទីក្រុងលិនប៉ុន្តែប្រជាជនខ្មែរដែលនៅក្នុងទីក្រុង Lowell នេះអាចជួយហងបាទតាមរយៈ fundraising ទៅជួយឃោសនាបាទកាន់បដាហើយជាពិសេសគឺថវិកានឹងតែម្ដងគឺជួយថវិកានឹងតែម្ដងណាខ្ញុំជឿថាបងប្អូននៅទីក្រុងឡូនេះក៏គេមានអាចមានបងប្អូននៅទីក្រុងលិនដែលគេមានអធិបុលនឹងប្រាប់បងប្អូនគេថាអូជួយបោះឆ្នោតឲ្យប្រជាជនខ្មែរយើងគឺហុងណិតអីចឹងណាបាទជាការពិតណាស់បាទហើយតើហុងមានដឹងថាប្រជាពលរដ្ឋខ្មែរ population ខ្មែរយើងនៅទីក្រុងលិននឹងមានចំនួនប្រមាណណាបាទតាមស្ថិតិចេញមក census ចេញមកឆ្នាំ2010នឹងគឺថាមាន17,000នាក់ច្រើនដែរប៉ុន្តែតើអ្នកដែលមានសិទ្ធិក្នុងមានសិទ្ធិបោះឆ្នោតនឹងតើមានចំនួនប្រមាណដឹងទេបាទអ្នកមានសិទ្ធិបោះឆ្នោតមាន6,000នាក់មានសិទ្ធិបោះឆ្នោតក៏ប៉ុន្តែរយៈពេលកន្លងមកគឺអ្នកបោះចេញទៅបោះឆ្នោតមានការតិចមែនទែនមានចំនួនតិចណាដូច្នេះមិនខុសពីទីក្រុង Lowell យើងហ្នឹងណា Lowell យើងគឺជា
ទីក្រុងទី2ដែលមានប្រជាពលរដ្ឋខ្មែរច្រើនជាងគេបន្ទាប់ពី Long Beach Long Beach ប៉ុន្តែអ្នកដែលទៅបោះឆ្នោតគឺមានចំនួនតិចតួចតិចបាទអញ្ចឹងអាកន្លែងនេះដែលខ្ញុំបានសួរសួរទៅហងកាលពីដើមមកថាតើយើងធ្វើយ៉ាងម៉េចតើយើងថាយើងដឹងថាប្រជាពលរដ្ឋខ្មែរយើងគាត់មានការមិនសូវជាមមាញឹកក្នុងការចូលរួមក្នុងឆាកឆាកនយោបាយទេដូច្នេះតើយើងធ្វើយ៉ាងម៉េចដើម្បីជំរុញគាត់ដើម្បីដាស់តឿនគាត់ឲ្យគាត់ធ្វើយ៉ាងណាចូលរួមបោះឆ្នោតឲ្យបានច្រើនណាមានចំនួនច្រើនណាណាខ្ញុំកាលពីសម្ភាសអភិជនចូលឈ្មោះទីទឹកសាសាលាក្រុងទីក្រុងលូវែននេះខ្ញុំបានសួរសំណួរមួយដែរប៉ុន្តែមកដល់ហុងដល់ទីនេះខ្ញុំក៏សូមសួរសំណួរទៀតអញ្ចឹងទៅណាបើសិនជាហុងត្រូវគេបោះឆ្នោតជាប់នៅក្នុងខែ11នេះបន្ទាប់ពី primary នឹងហើយនឹង general election នឹងតើមានគម្រោងយ៉ាងណាក្នុងគម្រោងការយ៉ាងណាក្នុងការជួយទីក្រុងមីលិននោះបើសិនជាជួយផ្នែកនេះជាប់មិនចាំឆ្លើយទៅលោក Steven ខ្ញុំសូមឆ្លើយទៅលោកវត្តបន្តិចបាទលោកបច្ចនាមានសំណួរថាតើយើងធ្វើទៅយ៉ាងម៉េចដើម្បីពីជាជនខ្មែរយើងមានចិត្តទៅបោះឆ្នោតបាទបាទសប្តាហ៍ថ្ងៃខ្ញុំធ្វើការហត់ជាងគេបន្តិចពីព្រោះហេតុអីពីព្រោះអ្នកគូទៅប៉ាខ្ញុំគឺគេមិនចង់ឲ្យអ្នកដទៃចុះឈ្មោះបោះឆ្នោតទៀតទេតែចំពោះយើងគម្រោងនេះគឺធ្វើម៉េចបញ្ចូលដល់ប្រជាពលរដ្ឋយើងឲ្យយល់អំពីឆាកនយោបាយអាមេរិកតើសម្លេងរបស់យើងមានអំណាចប៉ុណ្ណាគឺត្រូវបញ្ចូលគេត្រូវប្រាប់គេតើសិលីខនស្លាយឡាយនេះតើអាចជួយបានបាត់ខ្លះដល់សង្គមដល់ទីក្រុងដល់សង្គមផ្នែកទាំងមូលនឹងការពន្យល់ច្រើនប៉ុន្តែមករយៈមកគឺថាខ្ញុំមានលទ្ធភាពពន្យល់ទីច្រើនឲ្យមនុស្សរាប់រយនាក់ប្រហែលជួបពាន់នាក់ឥឡូវចាប់ទៅ register ចូលមកឆ្នាំនេះថា success មកឲ្យ win win នឹងជោគជ័យមួយហើយណាយើងបានយើងជំរុញឲ្យប្រជាពលរដ្ឋយើងទៅចោះឈ្មោះហ្នឹងគឺជាជោគជ័យមកដំណាក់ហើយប៉ុន្តែយើងត្រូវជំរុញឲ្យមានការចេញទៅបោះឆ្នោតទៀតបានជាបានคล้ายទៅជាជោគជ័យពិតប្រាកដណាហើយក្នុងឱកាសនេះដែរខ្ញុំបានក៏សូមជំរាបថាទូរស័ព្ទរបស់យើងបានបើកហើយបើសិនជាអស់លោកលោកស្រីប្រិយមិត្តមានបំណងចូលរួមនៅក្នុងការពិភាក្សានេះសូមអញ្ជើញខលទូរស័ព្ទចូលមកឲ្យលោកសម្បត្តិសូមដាក់លេខផងបាទដាក់លេខនៅក្នុងខ្ញុំអត់បានលេខដែរហើយអត់ខ្ញុំអត់ដឹងលេខដែរណាប៉ុន្តែសុំបើសិនជាអាចរកលេខឃើញដាក់លេខនៅលើនឹងមកដើម្បីឲ្យអស់លោកលោកស្រីប្រិយមិត្តអាចមានឱកាសសំណេះសំណាលជាមួយលោកហុងបាទបាទហើយនៅក្នុងឱកាសនេះផងដែរខ្ញុំឮសូថាមានកម្មវិធីបាត់ fund raising មួយនៅថ្ងៃសៅរ៍នេះបាទនៅថ្ងៃសៅរ៍ខ្ញុំសូមឲ្យលោកហុងនិយាយខ្ញុំពីរឿងនឹងបន្តិចទៅបាទបងប្អូនបានយល់ហើយគាត់អាចទៅចូលរួមមកគ្រប់គ្រងខ្ញុំសូមខ្ញុំមានកិត្តិយសនឹងសូមជម្រាបជូននឹងសូមអញ្ជើញដល់បងប្អូនយើងទាំងអស់ផងដែរថាថ្ងៃសៅរ៍នេះមានកម្មវិធីមួយអឺរៀបចំបោះឆ្នោតគណៈកម្មការរៀបចំបោះឆ្នោតនៅទីក្រុងលីនហើយនឹងមិត្តភ័ក្តិយើងនៅទីក្រុងឡូនេះរួមមតិគ្នាដើម្បីធ្វើជា reception មួយឲ្យខ្ញុំនៅតែពុជនីតាមសំពើមាសសំពើមាសថ្ងៃសៅរ៍នេះថ្ងៃទី13នេះគឺចាប់ពីម៉ោង6ដល់ម៉ោង12ខ្ញុំសូមអញ្ជើញបងប្អូនញាតិមិត្តបងប្អូនទាំងអស់គ្នាបានជួយចូលរួមបានកុសកលផងបាទអញ្ចឹងនៅក្នុងឱកាសនេះផងដែរនៅក្នុងពេលដែលមានការសម្ភាសន៍នេះគឺសូមអញ្ជើញអស់លោកលោកស្រីប្រិយមិត្តទាំងអស់ហ្នឹងទៅចូលរួមនៅកម្មវិធី fundraising នឹងតែម្ដងនៅថ្ងៃសៅរ៍នេះបាទថ្ងៃសៅរ៍ទី13នៅសំពើមាសសូមហើយក៏ជាដំណឹងមួយដែលថាបើសិនជាអស់លោកលោកស្រីប្រិយមិត្តមានបងប្អូនសាច់ញាតិនៅរស់នៅទីក្រុងលិនហ្នឹងគឺអស់លោកលោកស្រីប្រិយមិត្តអាចជម្រាបទៅគាត់ថាយើងមានបេក្ខជន City Council ហ្នឹងគឺលោកហុងហ្នឹងគាត់បានឈរឈ្មោះដើម្បីប្រគួតប្រជែងនៅក្នុងទីប្រឹក្សាក្រុងនឹងហើយសូមជួយបោះឆ្នោតរកផងហើយបើសិនជាមិនមកសូមអញ្ជើញជួយចែកណាជួយចែកបាននេះទៅនេះគឺបានហើយ vote for Hong Nei នេះគឺហើយប្រជាពលរដ្ឋយើងអាចទៅរស់នៅណាបាននេះនេះបាននេះណាអើគណៈកម្មការយើងមានច្រើនអញ្ចឹងបាទបាទអញ្ចឹងហើយចុះមានបាំពើស្ទីគ័រអីដែរមានបាំពើស្ទីគ័រមានច្រើនបាទហើយបើសិនជាលោកហុងអាចជម្រាប
អស់លោកលោកស្រីប្រិមិត្តរបស់យើងទៅថាតាក់ទងរបៀបម៉េចដើម្បីទៅយក sticker ហ្នឹងដើម្បីឲ្យគាត់ចែកជូនដំណឹងហ្នឹងទៅដល់បងប្អូនគាត់ដែលរស់នៅលិនហ្នឹងណាបាទបាទអាចតាក់ទងតាមរយៈទូរស័ព្ទខ្ញុំក៏បាន7817386293ទូរស័ព្ទខ្ញុំដើម្បីខ្ញុំចែកបង sticker ឲ្យហើយឬក៏តាក់ទងខាងគណៈកម្មការរបស់ឆ្នោតរបស់យើងគឺតែយើងមាន website គឺ votehong.net មកឬទៅ votehong.net បាទបាទបាទ so ដូច្នេះ website នោះគឺ vote hong គឺមក one word តាមពី votehong.net បាទ website បាទ website ហ្នឹងណាបាទហើយបាទគឺខ្ញុំចង់គាត់តែចង់សួរថានៅក្នុងអាកដាស់នេះដាក់ថា Lynn City Councilor at Large ជាភាសាអង់គ្លេសណាបាទបាទតើវាខុសគ្នាវាមានការខុសគ្នាទេរវាង Councilor at Large និង Councilor ធម្មតាបាទមានការខុសគ្នាបាទខ្ញុំជឿថាលោកយល់ពីនៅទីក្រុង Lynn នេះហើយទីក្រុង Low ហើយក្រុង Lynn ខុសគ្នាបន្តិចបាទទីក្រុង Low នេះគឺជាមាន9អញ្ចឹងណាបាទហើយគឺថា at Large ទាំងអស់បាទតែទីក្រុង Lynn ខុសគ្នាទីក្រុង Lynn មាន Councilor 11នាក់ក៏ប៉ុន្តែមាន7នាក់គឺ counselor city counselor ធម្មតាពីព្រោះវាមានខណ្ឌ7ខណ្ឌគេហៅ ward counselor បាទគេចំពោះ counselor at large គឺមាន4នាក់ទេបាទ4នាក់គឺថា counselor at large គឺថាគឺតំណាងទូទាំងទីក្រុងទាំងមូលបាទហើយខ្ញុំបាទឈរឈ្មោះនេះជា city counselor at large ក្នុងចំណោម4នាក់បាទសម្រាប់ at large ជាងខ្ញុំថាបងប្អូនដែលមានចំណល់ដូចខ្ញុំដែរគេថាយល់ច្បាស់ហើយព្រោះថាលោកខំមកបញ្យល់មិញពីរឿងថាការបោះឆ្នោតសម្រាប់ City Councilor at Large និង Councilor ធម្មតាបាទសូមអរគុណលោកខំដែលមានវត្តមាននៅទីនេះយើងដូចជាចង់អរពេលហើយយើងនៅសល់3នាទីហើយខ្ញុំសូមឲ្យឱកាសនេះដល់លោកហុងណេតដែលជាបេក្ខជនទីប្រឹក្សាក្រុងលិនហើយសូមលោកហុងណេតមានទស្សនៈចុងក្រោយមានការផ្ដែផ្ដាំយ៉ាងដូចម្ដេចដល់ប្រជាពលរដ្ឋអស់លោកស្រីប្រិមិត្តដែលកំពុងទៅទស្សនានៅតាមព្រះឋាននេះហើយបើប្រហែលជាគាត់អាចជួយបានទី1គាត់អាចជួយទៅចូលរួមនៅក្នុង fundraising នៅថ្ងៃសៅរ៍នេះទី2គាត់អាចជួយនាំដំណឹងនេះទៅប្រាប់សាច់ញាតិរបស់គាត់នៅទីក្រុងលិនដើម្បីឲ្យជួយគ្រប់គ្រងដល់លោកអង្គនេះអញ្ចឹងសូមពាក្យចុងក្រោយការផ្ដែផ្ដាំចុងក្រោយតាមសាទរលោកស្ទីវិនខ្ញុំអត់បានឆ្លើយពីសំណួរលោកបាទអត់ទេបាទគេថាបើសិនខ្ញុំមកជួបទៅគឺតែខ្ញុំនឹងបាទជាយើងស្ដាប់សំឡេងស្ដាប់ពីយោបល់របស់បងទាំងអស់ហើយខ្ញុំមានកំបំបំណងច្រើនពីក្នុងនេះគឺខ្ញុំមានកម្រោងច្រើនចង់ធ្វើអីទៀតបាទសំទោសពីវេលាមកជិតអរជាចង់មកចាប់នេះខ្ញុំបាទសូមថ្លែងអំណរគុណម្ដងទៀតដល់ទូទៅសំឡេងខ្មែរចាំដែលសូមអំពាវនាវដល់បងប្អូនយើងទាំងអស់ដែលរស់នៅក្នុងទីក្រុងលូវែលនេះសូមអញ្ជើញជួយការគ្រប់គ្រងតាមរយៈប្រាប់មិត្តភ័ក្តិបងប្អូននៅទីក្រុងលីនដើម្បីឲ្យជួយបោះឆ្នោតខ្ញុំបាទទៅក្នុងថ្ងៃទី20ខែ9ខាងមុខនេះគឺជា primary election បាទហើយបោះឆ្នោតចុងបញ្ចប់គឺខែ11ថ្ងៃទី8បាទហើយដូច្នេះខ្ញុំសូមអញ្ជើញជប់លៀងជប់លៀងបាទហើយអញ្ចឹងយើងអស់ពេលហើយខ្ញុំបាទក៏សូមអរគុណលោកហុងដែលមានដែលឆ្លៀតឱកាសចូលរួមនៅក្នុងកម្មវិធីទូសម្លេងខ្មែរអាមេរិកាំងយើងនៅរាត្រីនេះហើយ it's an honor okay ហើយ public everybody should be the party Saturday on the 13th for Hong Committee election to be a councillor at large in city of Lynn ហើយ complete នៅពេលដែលជាប់សូមត្រឡប់មកវិញម្ដងទៀតដើម្បីពួកយើងដើម្បីជួបអស់លោកលោកស្រីប្រិយមិត្តសាធិមិត្តបាទខ្ញុំបាទសូមជម្រាបលានៅពេលនៅតែត្រឹមនេះសិនហើយយើងនឹងវិលត្រឡប់មកជួបអស់លោកលោកស្រីប្រិយមិត្តសាធិមិត្តម្ដងទៀតនៅសប្ដាហ៍ក្រោយនៅពេលវេលាដដែលហើយទីត្រីសួស្ដីបាទ